ាច់មាន់និងគ្រឿងក្នុងមាន់ខូចគុណភាពជាង7តោនត្រូវបានដុតគំទេចចោលក្រោយពីឈ្មួញលួចនាំចូលពីប្រទេសថៃក្នុងភូមិសាស្ត្រស្រុកស្វាយជែកមន្ត្រីកោយនិងរដ្ឋកលតំបន់5បានសហការជាមួយនឹងមន្ត្រីផលិតកម្មនិងបេសកព្យាបាលខេត្តបន្ទាយមានជ័យបានឃាត់រយន្ត2គ្រឿងដឹកសាច់មាន់និងគ្រឿងក្នុងមាន់ជាង7តោនត្រូវបានដុតគំទេចចោលនៅថ្ងៃទី21ខែមេសាឆ្នាំ2024នៅជាយក្រុងសិរីសុផុនមន្ត្រីកោយនិងរដ្ឋកលការិយាល័យស្រាវជ្រាវនិងបង្ក្រាបអំពើរត់ពន្ធតំបន់5បានប្រាប់ថាកាលពីយប់ថ្ងៃទី20ខែមេសាឆ្នាំ2024នៅក្បែរព្រំដែនច្រករបៀងខុសច្បាប់ក្នុងភូមិសាស្ត្រស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យមន្ត្រីកោយនិងរដ្ឋកោតំបន់5បានសហការជាមួយមន្ត្រីផលិតកម្មនិងបេសកព្យាបាលខេត្តបន្ទាយមានជ័យស្រាវជ្រាវឃាត់រយន្តដឹកអ្នកដំណើរ2គ្រឿងបានធ្វើការឆែកឆេររកឃើញសាច់មាន់និងគ្រឿងក្នុងមាន់ដែលលួចដាក់បង្កប់គ្មានច្បាប់និងដឹកគ្មានលក្ខណៈបច្ចេកទេសរួមទាំងខូចគុណភាពមានទម្ងន់7200គីឡូក្រាមមន្ត្រីកោយនិងរដ្ឋកោតំបន់5បានបញ្ជាក់ថាក្រោយឃាត់រយន្ត2គ្រឿងប្រភេទទូរីស1គ្រឿងដែលពាក់ផ្លាកលេខភ្នំពេញ PR8419និង1គ្រឿងទៀតប្រភេទទូរីសដូចគ្នាពាក់ផ្លាកលេខកម្ពុជា PA10 គត់40គត់ដែលដឹកសាច់មាន់និងគ្រឿងក្នុងមាន់គ្មានច្បាប់អនុញ្ញាតនិងដឹកគ្មានលក្ខណៈបច្ចេកទេសបណ្ដាលឲ្យខូចគុណភាពត្រូវបានអនុវត្តតាមនីតិវិធីបន្តហើយសាច់មាន់និងគ្រឿងក្នុងមាន់ជាង7តោនត្រូវបានយកទៅដុតគំទេចចោលនៅជីក្រុងស្រីសុផុនមន្ត្រីកោយនិងរដ្ឋកោតំបន់5ស្នើសុំឲ្យកម្លាំងដែលចូលជើងតាមបន្ទាត់ព្រំដែនត្រូវសហការជាមួយនឹងមន្ត្រីជំនាញដើម្បីទប់ស្កាត់រាល់ទំនិញកិច្ចពន្ធនិងទំនិញខូចគុណភាពដែលឈ្មួញលួចលាក់នាំចូលពីប្រទេសជិតខាងធ្វើឲ្យបាត់ចំណូលពលរដ្ឋនិងទំនិញខូចគុណភាពធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់ប្រជាពលរដ្ឋកម្លាំងនគរបាលខេត្តបន្ទាយមានជ័យឃាត់ខ្លួនជនសង្ស័យ2នាក់ពាក់ព័ន្ធជាមួយនឹងករណីជួញដូរគ្រឿងញៀនជនសង្ស័យ2នាក់ប្រុសស្រីដឹកជញ្ជូនថ្នាំញៀនជាទ្រង់ទ្រាយធំទៅលក់ត្រូវបានកម្លាំងនគរបាលប្រឆាំងបទល្មើសគ្រឿងញៀនបង្ក្រាបបាននៅវេលាម៉ោង12យប់ថ្ងៃទី20ខែមេសាឆ្នាំ2024នៅចំណុចផ្ទះជនសង្ស័យក្នុងភូមិមិត្តភាពសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនគរបាលប្រចាំបន្ទលមើលគ្រឿងញៀនបានប្រាប់ឲ្យដឹងថាការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រីធំនេះអនុវត្តតាមបញ្ជារបស់លោកឧត្តមស្នេហ៍ទូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យក្រោយពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋផងកម្លាំងការិយាល័យនគរបាលប្រចាំគ្រឿងញៀនសហការជាមួយនឹងកម្លាំងអធិការដ្ឋាននគរបាលស្រុកប៉ោយប៉ែតបានចុះទៅដល់ផ្ទះជនសង្ស័យនិងបានធ្វើការឃាត់ខ្លួនជនសង្ស័យប្រុសស្រី2នាក់និងបានដកហូតវត្ថុតាងរួមមានម្សៅម៉ត់សូថ្លាMDMA ចំនួន1ថង់ទម្ងន់ 2.11 ក្រាមសាច់ថ្នាំសុទ្ធថ្នាំកញ្ចប់រូបទំពាំងបាយជូមានអាសូក្រាប៉ាហ្វ្រេទៀមានចំនួន500កញ្ចប់ទម្ងន់ 4470 ក្រាមជាប្រភេទសាច់ថ្នាំសុទ្ធសាច់ថ្នាំកញ្ចប់ពណ៌ក្រហមរូបសេះមានចំនួន500កញ្ចប់ទូរស័ព្ទដៃ2គ្រឿងរយន្ត1គ្រឿងម៉ាកប្រុសប៉ូសូកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀនបានឲ្យដឹងបន្តទៀតថាជនសង្ស័យទាំងពីររូបមានឈ្មោះហេងសុគន្ធហៅប៉ៅភេទប្រុសអាយុ45ឆ្នាំជាអ្នកជួញដូរគ្រឿងញៀនរស់នៅភូមិមិត្តភាពសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទីពីរឈ្មោះច្រឹមស្រីដាហៅជូអាយុ24ឆ្នាំរស់នៅភូមិអូរសៃលើសង្កាត់អូរសៃក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យក្រោយពីបង្ក្រាបហើយជនសង្ស័យទីពីរនេះបានបញ្ជូនមកកាន់ស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យដើម្បីសាកសួរនិងធ្វើរបាយការណ៍តាមនីតិវិធីលុះនៅព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2024កម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានកសាងសំណុំរឿងបញ្ជូនខ្លួនជនសង្ស័យទាំងពីរនាក់ដើម្បីបន្តនីតិវិធីច្បាប់ទៅកាន់សាលាដំបូងខេត្តបន្ទាយមានជ័យ